ឆាថៃខំ7ទុំបានឆ្អិនរួចរាល់ហើយបន្លែមានតែប៉ុណ្្នឹងទេចង់ដឹងពីរបៀបធ្វើទៅមើលទាំងអស់គ្នាតោះឥឡូវយើងមកមើលរបៀបធ្វើថៃខឆាអំពិលទុំដំបូងយើងលីងខ្ទឹមសខ្ទឹមក្រហមម្ទេសនេះម្ទេសអាចសាប់ឥឡូវយើងឆ្អិនហើយយើងយកទៅបុកឥឡូវយើងមកបុកបងប្អូនត្រូវការហឹរខ្លាំងអីដាក់ម្ទេសច្រើនទៅខ្ញុំអត់ស្អីត្រូវការហឹរទេចឹងខ្ញុំដាក់តិចទេឥឡូវយើងបុកមកហើយយើងចាប់ផ្ដើមទៅរៀបចំឆាឥឡូវយើងដាក់ខ្លាញ់ហើយយើងដាក់ខ្ទឹមដែលយើងកងនោះយើងដាក់មកឥឡូវយើងកំពងឈ្ងុយហើយយើងដាក់ស្ករឈ្ងុយហើយយើងចាក់តែខចូលប្រព័ន្ធត្រីឲ្យវាបែកហ្នឹងយើងថែមទឹកបន្តិចរួចហើយយើងដាក់ទឹកអំពិលទុំនេះទឹកអំពិលទុំហើយដាក់ប៊ីចេងស្អាតខ្នុរដូចនេះឬឲ្យយើងភ្លក់ភាសាពេលថែមទឹកត្រីតិចអាហ្នឹងគេយករៀងដុតតិចបានវាជ្រលក់បន្លែទៅត្រូវប៉ុណ្ណឹងឆ្អិនរួចរាល់ហើយឥឡូវយើងមកសើបន្លែថ្ងៃនេះមានតែ3មុខទេមានតែសក់មានតៅពោតប្រហែលសក់យើងអត់ស្រោះទេយើងស្រោះតែពោតប្រហែលហើយមកស្នូលពោតហើយយើងស្រោះឆ្អិនហើយស្រង់